បានលើកឡើងរួចទៅហើយនិយាយពីរឿងបញ្ហាកោះគុតហ្នឹងមែនតើមិននិយាយចំអំពីថាតើប្រទេសកម្ពុជាជាម្ចាស់ផ្នែកណាមួយនៃកោះគុតទេគឺគាត់ប្រើសារមួយថាកោះគុតវាមិនបាត់ទៅណាទេបើតើបើទៅឃ្លានេះគឺបើបងប្អូនស្ដាប់ទៅហាក់បីដូចជាថ្នាក់ដឹកនាំរបស់យើងកំពុងតែជម្រាបប្រាប់បងប្អូនដែរថាទៅបារម្ភអីកោះនោះវានៅតែកោះហ្នឹងវាដែរតែលិចបាត់នៅបាតសមុទ្រឯណាឬក៏ទៅប្របាក់រអឯណាវានៅតែជាងោអញ្ចឹងដែរមិនអញ្ចឹងហើយឃ្លានេះក៏មិនខុសគ្នាអីពីរឿងកោះត្រល់ដែរកោះត្រល់មានបាត់តែឯណានៅហ្នឹងមើលពីកែបទៅឃើញច្បាស់ចាស់ហ្នឹងតែសំខាន់គឺវាជាម្ចាស់របស់គេគេថាវៀតណាមជាអ្នកគ្រប់គ្រងអញ្ចឹងប៉ុន្តែស្ថានភាពរបស់នេះយើងខ្ញុំមិនតែទៅវែងឆ្ងាយដល់កោះត្រល់ទេព្រោះរឿងកោះត្រល់នេះនិយាយ1000យប់ក៏តែមិនអស់ដែរខ្ញុំនិយាយពីរឿងកោះគុតដែលមកដល់ពេលនេះគឺធ្វើឲ្យបងប្អូនគ្រប់ស្រទាប់វណ្ណៈទាំងអស់មិនសូវបានទទួលទានដំណេកគ្រប់គ្រាន់ទេថាមិនទទួលបានទានដំណេកគ្រប់គ្រាន់ដោយសារតែរវល់ឈឺឆ្អាលចង់ស្រាវជ្រាវឯកសារឬក៏ចង់ដឹងថាតើលក្ខណៈគតិយុត្តផ្នែកច្បាប់ផ្នែកអីហ្នឹងតទៅនឹងកោះគុតហ្នឹងតើត្រូវបានទៅប្រទេសណាឲ្យប្រកាសសូមបែរតែខ្ញុំលើកយកកោះគុតមកនិយាយសារដែលប្រាប់បងប្អូនថាបងប្អូនយើងមួយចំនួនមិនទាំងស្គាល់ថាកោះគុតនឹងនៅឯណាដឹងនៅឯណាហ្នឹងក៏មានបងប្អូនមួយចំនួននៅលើកជាមតិរិះគន់ថាការនិយាយបែបនេះគឺស្មើនឹងពាក្យថាយើងបាត់បង់សិទ្ធិម្ចាស់ការទៅលើកោះគុតទៅហើយព្រោះយើងមិនស្គាល់កោះយើងអញ្ចឹងបើទោះបីជាបងប្អូននាំគ្នានិយាយកោះត្រល់100លានដងទំទិញពេញមាត់ក៏ដោយក៏វៀតណាមគេហៅកោះត្រល់ថាហ្វូកុកដែរហើយកោះត្រល់វានៅតែជាកោះត្រល់ប៉ុន្តែសិទ្ធិកាន់កាប់នឹងគ្រប់គ្រងវានៅតែជារបស់វៀតណាមវិញអញ្ចឹងដូច្នេះមិនមែនបានន័យថាយើងនាំគ្នានិយាយពីរឿងអ្វីមួយថាមិនស្គាល់ឬក៏យ៉ាងណានោះហើយស្រាប់តែយើងថាអានោះជារបស់គេដាច់មុខអានឹងក៏តែវាមិនត្រូវដែរព្រោះការឈឺឆ្អាលប្រជាពលរដ្ឋយើងទាំងអស់គ្នាមានសិទ្ធិឈឺឆ្អាលគ្រប់គ្នាតទៅនឹងរឿងព្រំដែនរឿងជាតិរបស់យើងឥឡូវដើម្បីកុំឲ្យខាតពេលយូរខ្ញុំសូមនិយាយប្រវត្តិសាវតាត្រុសត្រុសអំពីកោះគុតអ្នកណាជាកម្មសិទ្ធិកោះគុតឲ្យប្រកាសតាមពិតប្រវត្តិប្រទេសកម្ពុជាយើងជាមួយនឹងប្រទេសថៃនេះវាស្មុគស្មាញដូចសឡកពឹសអញ្ចឹងវាបតកលាគ្នាវាបទាញបតុងគ្នាមានម្ដងនោះគឺបាត់ដំបងស៊ីមរៀបស៊ីសផុននឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ថៃរហូតដល់ទៅជាង100ឆ្នាំឯណោះតាំងឆ្នាំ1770ជាងមករហូតតក្រោយមកទៀតនឹងក៏បានក្រោមអាណានិគមនិយមបារាំងដែលជាអាណាព្យាបាលលើប្រទេសកម្ពុជាកាលពីសម័យឆ្នាំ1900អីហ្នឹងក៏ថៃប្រគល់បាត់ដំបងស៊ីមរៀបបង្គោលវត្តយើងហើយនឹងស៊ីសុផុនដែលសម្ងាយជាខេត្តប្រទេសមានជ័យហ្នឹងមកឲ្យប្រទេសកម្ពុជាវិញអីអញ្ចឹងជាធ្នូនឹងការដោះដូរទឹកដីមួយចំនួនដែលបារាំងនៅគ្រប់គ្រងនៅឥណ្ឌូចិនកាលពេលនោះគឺតែចំណែកដីថៃដែលក្រុមការគ្រប់គ្រងបារាំងហ្នឹងក៏ប្រគល់ទៅឲ្យបារាំងជាការដោះដូរជាមួយនឹងការដោះដូរខេត្ត3របស់កម្ពុជាដូចជាខ្ញុំបានជំរាបអញ្ចឹងទៅក្រោយមកទៀតនោះក៏មានការប្រទានបតុងគ្នាសង្គ្រាមលោកលើកទី2កើតឡើងមកនឹងតំបន់ស៊ីមរៀបបាត់ដំបងនឹងប្រទានមានជ័យហ្នឹងក៏ធ្លាក់ចូលទៅដៃការគ្រប់គ្រងរបស់ថៃមួយរយៈធំតតក្រោយសង្គ្រាមលោកលើកទី2ហ្នឹងបានថៃខ្ជាក់មកវិញធ្លាក់មកដល់ខ្មែរវិញអញ្ចឹងទៀតទៅដូច្នេះប្រវត្តិសាស្ត្រហ្នឹងគឺវាមានភាពស្មុគស្មាញប៉ុន្តែសម្បត្តិរបស់យើងវានៅតែជាសម្បត្តិរបស់យើងអញ្ចឹងដែរឥឡូវខ្ញុំនិយាយអំពីរឿងខេត្តសៀមរាបអង្គរវត្តអីអញ្ចឹងមកដល់មកនេះនៅប្រទេសថៃហ្នឹងក៏នៅតែមានជនជាតិថៃនៅតែយល់គិតថាទឹកដីខេត្តបាត់ដំបងឬក៏សៀមរាបអីហ្នឹងក៏ជារបស់ថៃអីអញ្ចឹងដែរ So
ហើយការដែលយល់ឃើញបែបនោះគឺប្រជាជនថៃដូចជារំលឹកអនុស្សាវរីយ៍របស់ខ្លួនដែលធ្លាប់គ្រប់គ្រងដែនដីរបស់យើងឲ្យមួយរយៈអីចឹងទៅប៉ុន្តែនេះវាប្រៀបដូចគ្នាទៅនឹងចៅដែលលួចឡានណាខ្ញុំមិនចាត់ទុកថាថៃជាចៅទេព្រោះរបបប្រវត្តិសាស្ត្រហ្នឹងគឺវាទាញទៅទាញមកតែអញ្ចឹងប៉ុន្តែខ្ញុំនិយាយឧទាហរណ៍ដើម្បីងាយយល់ស្ដាប់នៅពេលដែលចៅលួចឡាននរណាម្នាក់បានហើយយុទ្ធជីកបានរាប់ឆ្នាំយ៉ាងសបាយសង្ហាជាមួយនឹងឡានហ្នឹងទៅហើយស្អាតតែពេលដល់ពេលមួយមានការទៀនទាត្រូវហើយមានការមើលការខុសត្រូវទៅអ្នកដែលលួចហ្នឹងក៏បង្ខំចិត្តប្រគល់ឡានហ្នឹងទៅឲ្យម្ចាស់ដើមគេវិញទៅខានជិះឡានក្រោយមកទៀតមកយើងនាំគ្នាអង្គុយនិយាយស្ដាយរឿងឡានហ្នឹងថាធ្លាប់ជិះធ្លាប់អីអញ្ចឹងទៅក៏ប៉ុន្តែភ្លេចគិតខ្លួនថាឡានហ្នឹងវាមិនមែនជាឡានរបស់យើងឯណាឡានរបស់គេតែយើងទៅយករបស់គេយកមកជិះឥឡូវម្ចាស់ដើមយកវិញយើងបានតែត្រឹមរំលឹកអនុស្សាវរីយ៍ប៉ុន្តែអនុស្សាវរីយ៍ជាចោលហ្នឹងវាមានអីអស់ចាវាមានមោទនភាពអីយ៉ាងណាអញ្ចឹងអ្នកណាក៏ដោយបើជនជាតិថៃឬអីនិយាយអំពីថាសៀមរាបអង្គរឬក៏បាត់ដំបងអីនៅតែជារបស់ថៃហ្នឹងគឺបានន័យថាដូចជាសាច់រឿងនៃចោលលួចឡានអញ្ចឹងទេហើយជឿថាបងប្អូនទាំងអស់ក៏បានឮពាក្យហ្នឹងឈប់មកចង់បានអង្គរវត្តអីឬក៏ថាបាត់ដំបងអីជាដីរបស់ថៃអីនោះវាសម័យកាលនោះវាគោះយូរទៅហើយឈប់រំលឹកទៅហើយយើងនិយាយអំពីប្រវត្តិសាស្ត្រដែលជាក់ស្ដែងពិតប្រាកដវិញតែយើងត្រូវដោះស្រាយយ៉ាងណាឥឡូវយើងងាកមករឿងកោះគុតការចរចារឿងកោះគុតនេះមែនតើទៅវាក៏ស្មុគស្មាញដែរប៉ុន្តែខ្ញុំបានអានឯកសារមួយចំនួនហើយខ្ញុំសូមអធិស្ឋានជាមុនដែរចំពោះរៀមច្បងសាស្ត្រាចារ្យប្រជាចារទាំងឡាយតាក់ទងនឹងកិច្ចការព្រំដែនក៏មានការឆក់ល្វែងអាចកែតម្រូវជួយឲ្យជាយោបល់ប៉ុន្តែអ្វីដែលខ្ញុំនឹងយកមកបកស្រាយនេះគឺប្រើប្រាស់ចំណេះជំនាញនឹងការសង្កេតស្រាវជ្រាវសិក្សាឯកសារដែលមាននៅក្នុងដៃដែលតម្កល់ទុកនៅបណ្ណាល័យធំរបស់នៅសហរដ្ឋអាមេរិកនេះគឺខ្ញុំបានរកឃើញឯកសារច្រើនណាស់តាក់ទងកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907នៅឯក្រសួងការបរទេសអាមេរិកដែលឯកសារនេះគឺមានភាពជាក់ច្បាស់ហើយជាឯកសារដកស្រង់ទាល់ចេញពីកិច្ចព្រមព្រៀងដើមតែជាភាសាបារាំងនៅក្នុងសម័យឆ្នាំ1907ដែលគេចុះហត្ថលេខានៅថ្ងៃទី28ខែមីនាខ្ញុំចាំរហូតដល់ថ្ងៃទី28ខែមីនាទៅទៀតឆ្នាំ1907ដោយសារតែកូនខ្ញុំម្នាក់គឺកើតចំថ្ងៃទី28ខែមីនាគ្រាន់តែមិនកើតឆ្នាំ1907ទេគឺកើតឆ្នាំ2005ដូច្នេះសាច់រឿងនេះគឺឯកសារដែលយកមកនេះគឺតាក់ទងនឹងកិច្ចព្រមព្រៀងរវាងបារាំងនិងសៀមបងប្អូនច្បាស់ជាសួរថាចុះហេតុអីបានជារឿងទឹកដីខ្មែរទៅមានកិច្ចព្រមព្រៀងរឿងបារាំងសៀមទៅវិញជាការពិតណាស់គឺប្រទេសកម្ពុជាយើងគឺស្ថិតនៅក្រោមអាណានិគមនិយមបារាំងការគ្រប់គ្រងបារាំងក្រោយមកក៏ជារបបអាណាព្យាបាលរបស់បារាំងអញ្ចឹងយើងមានបារាំងនឹងឯងដែលនៅមើលការខុសត្រូវហើយអនុស្សាវរីយ៍ជាមួយប្រទេសបារាំងនឹងវាមានអាចជួចចត់ខ្លះទៅវាមានអាផ្អែមលហែមខ្លះទៅជួចចត់នឹងគឺការបាត់ដីឲ្យដីកម្ពុជាក្រោមទៅវៀតណាមអីចឹងទៅក៏តែទាដីព្រះវិហារដីសិសផុនដែលឥឡូវនេះប្រទេសមានជ័យនឹងខេត្តសំរាបតំបន់អង្គរបាត់ដំបងមកវិញអីចឹងខ្លះដែរដូច្នេះមិនមែនអាក្រក់ទាំងអស់ទេវាមានទៅវាមានមកអីចឹងឡាក់នឹងឡាក់អីចឹងក្នុងប្រវត្តិសាស្ត្រយើងអាចថយក្រោយវិញបានទេយើងអាចទៅមុខបានតែយើងខាថយក្រោយនឹងយើងទៅអត់បានទេដូច្នេះយើងមានតែនាំគ្នាសិក្សាអំពីប្រវត្តិសាស្ត្រឲ្យយល់ហើយនិយាយតែការពិតកុំនិយាយការពៀឬក៏កុំនិយាយដោះសារដូច្នេះការនិយាយការពិតនេះគឺជាបច្ច័យជួយឲ្យដោះស្រាយបញ្ហាបានច្រើនណាស់ការពិតនឹងគឺយ៉ាងម៉េចទៀតនៅឆ្នាំ1904តាមពិតកិច្ចចរចាដើម្បីឲ្យមានសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហ្នឹងគឺគេបានចរចាជាហោហែមកហើយ1904ហ្នឹងក៏មានកិច្ចចរចាមួយដើម្បីដូចថា
តតងនឹងថៃហើយនឹងបារាំងហ្នឹងព្រោះបារាំងគ្រប់គ្រងឥណ្ឌូចិនដែលមានឡាវមានខ្មែរមានវៀតណាមអីហ្នឹងក៏ឯប្រទេសថៃហ្នឹងក៏គេចង់ឲ្យមានការគ្រប់គ្រងផ្នែកណាមួយដដើមគ្នាទៅវិញទៅមកនៅក្នុងការគ្រប់គ្រងអញ្ចឹងអញ្ចឹងបារាំងកាលពីមុនគ្រប់គ្រងទឹកដីថៃហ្នឹងរហូតទៅដល់ខេត្តចន្ទបុរីហើយនឹងខេត្តត្រាតពីមុនមិនហៅត្រាតទេគេហៅខេត្តក្រាត់ព្រោះដោយសារតែនៅខាងលើក្រាត់ហ្នឹងវាមានចន្ទបុរីចុះពីចន្ទបុរីណាវាមានព្រំដែនជាប់ខេត្តត្រាតហ្នឹងតែម្ដងហើយខេត្តត្រាតហ្នឹងគឺមានព្រំប្រទល់ជាប់ជាមួយនឹងផ្នែកតំបន់ភាគខាងជើងភាគខាងលិចដែលផ្នែកពីយប់របស់ប្រទេសកម្ពុជាដែលមានដូចថាបាត់ដំបងមានស៊ីសផុនមានប្រទេសមានជ័យដូចថាហើយនឹងខេត្តសៀមរាបអីហ្នឹងហើយត្រាតហ្នឹងគឺនៅគៀកនឹងខេត្តកោះកុងមែនតើហើយនៅក្នុងទឹកដីត្រាតហ្នឹងគឺមានកោះមួយដែលជាកោះធំលំដាប់ទី2នៅក្នុងខេត្តត្រាតរបស់ប្រទេសថៃហ្នឹងតែម្ដងយើងហៅថាកោះគុតកោះគុតហ្នឹងគឺបានន័យថានៅក្នុងដែននៃក្នុងការដែលយើងមើលគឺយើងវាជាប់នឹងដែនសមុទ្រកម្ពុជាខេត្តកោះកុងដែលច្រកចាំយាមប៉ុន្តែបើយើងមើលព្រំប្រទល់នៅក្នុងផ្នែករដ្ឋបាលបើយើងឃើញខេត្តត្រាតហ្នឹងគឺយើងឃើញកោះគុតហ្នឹងគឺនៅម្ដុំគ្នាជាមួយហ្នឹងអញ្ចឹងហើយបានតែថានៅពេលដែលមានកិច្ចព្រមព្រៀងឆ្នាំ1907ខែមីនាថ្ងៃ28ហ្នឹងគឺបារាំងនិងសៀមយល់ស្របគ្នាបាទពីមុនអត់ហៅថៃទេគឺសៀមថៃហ្នឹងគេទៅម្ដងពេលក្រោយទេអញ្ចឹងបារាំងសៀមចុះកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាហ្នឹងនៅក្នុងការដែលកាត់ទឹកដីមួយភាគគឺបានន័យថាខេត្តត្រាតហ្នឹងទៅឲ្យប្រទេសថៃគ្រប់គ្រងដោយទាំងចន្ទបុរីអីហ្នឹងទៅហើយជាការដោះដូរគឺគេឲ្យខេត្តសៀមរាបកាលមុនគេអត់ហៅខេត្តសៀមរាបទេគេហៅខេត្តអង្គរគឺឬហៅតែអង្គរតែប៉ុណ្ណឹងនៅក្នុងភាសាកិច្ចព្រមព្រៀងហ្នឹងប៉ុន្តែយើងដឹងហើយក្រោយមកយើងដាក់សៀមរាបដែលជាខេត្តសៀមរាបសព្វថ្ងៃហ្នឹងមានបាត់ដំបងស៊ីសផុនសៀមរាបហ្នឹងអញ្ចឹងទាំងអស់នេះនៅក្នុងកិច្ចព្រមព្រៀងឆ្នាំ1907ហ្នឹងខេត្តទាំង3បានមកខ្មែរវិញដោយសារបាក់មិនមែនបានមកខ្មែរទេបានមកបារាំងតែបារាំងគ្រប់គ្រងខ្មែរជាអាណាព្យាបាលនៅក្នុងសម័យនោះហើយឯខេត្តត្រាតត្រូវបានទៅឲ្យថៃដោយសារតែប្រគល់ខេត្តត្រាតទៅឲ្យថៃហើយខេត្តត្រាតនៅជាប់ព្រំប្រទល់ខេត្តកោះកុងនោះឯងដែលនៅក្នុងកិច្ចព្រមព្រៀងនឹងទៀតសោតមានមេត្រាមួយគឺគេចែកនិយាយទៅគឺមេត្រាចំណុច2មេត្រា2នៃកិច្ចព្រមព្រៀងនិយាយថាប្រគល់ខេត្តត្រាតក្រោមការគ្រប់គ្រងរបស់បារាំងពីមុនហ្នឹងទៅឲ្យក្រោមការគ្រប់គ្រងរបស់ថៃហើយនៅពេលដែលប្រគល់ឲ្យក្រោមការគ្រប់គ្រងរបស់ថៃហ្នឹងគឺដោយទាំងកោះគុតទៅមួយទៀតបងប្អូនលើសូពាក្យថាចោះគ្រប់គ្រងដោយទាំងកោះគុតហ្នឹងចឹងបានកោះគុតជារបស់ថៃទៅហើយទេមិនចឹងមកនិយាយទៅអីមកផ្សាយទៅអីយើងនាំគ្នាបំផ្លាញជាតិក្បត់ជាតិគ្រប់គ្នាមកនិយាយថាកោះគុតជារបស់គេទៅហើយហ្នឹងខ្ញុំមិនមែននិយាយថាកោះគុតជារបស់អ្នកណាទេខ្ញុំនិយាយថាកិច្ចព្រមព្រៀងបារាំងសៀមនៅឆ្នាំ1907ហ្នឹងគឺបានន័យថាពេលដែលដោះដូរខេត្ត3របស់ខ្មែរមកឲ្យក្រោមការគ្រប់គ្រងបារាំងហើយវាជាកម្មសិទ្ធិរបស់ខ្មែរហ្នឹងគឺបានន័យថាខេត្តត្រាតគឺជារបស់កម្មសិទ្ធិរបស់ថៃអញ្ចឹងនៅពេលដែលជាកម្មសិទ្ធិរបស់ថៃនៅក្នុងមេត្រានៅក្នុងកិច្ចព្រមព្រៀងចែងថាកោះគុតក៏ចូលទៅក្នុងស្រុកមួយនៃខេត្តត្រាតដែរអញ្ចឹងបានន័យថាវានៅក្នុងក្រោមរដ្ឋបាលគ្រប់គ្រងរបស់ថៃក៏ប៉ុន្តែអ្វីដែលអ្នកប្រវត្តិសាស្ត្រមួយចំនួនអាចនឹងខកខានមិនបានបំពេញបន្ថែមទៀតនៅក្នុងការនិយាយឲ្យអស់សេចក្តីគឺមានឧបសម្ព័ន្ធមួយនៅក្នុងកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាដែលរបស់បារាំងសៀមឆ្នាំ1907ហ្នឹងគឺគេនិយាយអំពីព្រំដែនទឹកដែរព្រោះកាលសម័យនោះគឺគេឲ្យទៅហ្នឹងគឺកំណត់តែព្រំដែនគោកឯងច្រើនជាងព្រោះគេកំណត់ថាខេត្តហ្នឹងវាទៅមួយសំណុំអីអញ្ចឹងគេមិនទាន់ចែកដាច់រមៀងអាព្រំដែនទឹកអីអញ្ចឹងទេអញ្ចឹងហើយបានតែគេ
ក៏មានឧបសម្ព័ន្ធហ្នឹងដើម្បីចងឲ្យដឹងថាតើត្រូវសម្រេចយ៉ាងម៉េចតកតងនឹងព្រំដែនទឹកទៀតព្រោះនៅក្នុងព្រំដែនទឹកហ្នឹងវាមានកោះហើយដូចខ្ញុំនិយាយថានៅក្នុងខេត្តត្រាតហ្នឹងគឺវាមានកោះពីរធំធំគឺកោះមានក្នុងនោះមានកោះគុតដែរហើយកោះគុតហ្នឹងមែនតើគឺជាកោះធំទី4នៅក្នុងប្រទេសថៃមានកោះធំធំច្រើនប៉ុន្តែកោះធំជាងគេលំដាប់លេខ4ដែរនៅប្រទេសថៃព្រោះទំហំកោះគុតនេះគឺបើនិយាយពីបណ្ដោយ25គីឡូម៉ែត្រហ្នឹងបើទៅតឹង12គីឡូដីអញ្ចឹងវាធំធំគួរសមដែរហើយនៅលើកោះហ្នឹងក៏មានទីទួលមានភ្នំមានអីអញ្ចឹងអញ្ចឹងនៅក្នុងអបសម្ព័ន្ធនៅក្នុងកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាឆ្នាំ1907ហ្នឹងគឺគេបានចែងបន្ថែមទៀតដើម្បីឲ្យច្បាស់ថាព្រំដែនគោគឺគេកំណត់ដឹងហើយគឺមានបង្គោលមួយនៅចាំយាមតែសប្ដាហ៍នេះគឺជាបង្គោលលេខ73នៅឯខេត្តកោះកុងហ្នឹងនៅឯលើគោកហ្នឹងគឺបង្គោលព្រំដែនគោកហើយគេក៏សន្យាគ្នានៅក្នុងហ្នឹងថានឹងរៀបចំគណៈកម្មការដើម្បីបោះបង្គោលព្រំដែនគោកហ្នឹងជាបន្តបន្ទាប់ទេព្រោះកម្ពុជាវាមិនទាន់មានអីត្រឹមត្រូវអីអញ្ចឹងនៅខាងកិច្ចព្រមព្រៀងនេះគេចែកអញ្ចឹងអញ្ចឹងមិននិយាយវាកោះគុតបើយើងមើលត្រឹមតែមាត្រា2ជាការពិតកោះគុតគឺជាកម្មសិទ្ធិផ្ដាច់មុខរបស់ថៃព្រោះអីមាត្រា2ហ្នឹងចែងថាការដែលប្រគល់ខេត្តត្រាតទៅឲ្យថៃគឺបានន័យថារួមទាំងកោះគុតនិងតំបន់ដែលនៅជុំវិញហ្នឹងមួយចំនួនជាពិសេសគឺតំបន់ភាគនៅខាងក្បែរកោះហ្នឹងគឺចាត់ទុកថាជាផ្នែកមួយនៃប្រទេសថៃអញ្ចឹងនៅក្នុងកិច្ចព្រមព្រៀងប៉ុន្តែបើយើងអានឧបសម្ព័ន្ធហ្នឹងភ្លាមបានយើងដឹងថាកុំអាលកោះគុតមិនមែនប្រគល់ឲ្យថៃដឹកទាំងស្រុងទេនៅក្នុងកិច្ចព្រមព្រៀងព្រោះដោយសារកោះគុតមិនមែននៅលើដីគោកកោះគុតវានៅក្នុងដែនសមុទ្រអញ្ចឹងដោយសារដែនសមុទ្រវាអត់មានព្រំដែនសមុទ្រអីកំណត់ច្បាស់លាស់អញ្ចឹងគេក៏បានកំណត់ឧបសម្ព័ន្ធហ្នឹងចែងមានមាត្រានឹងនិយាយអញ្ចឹងគេថាដើម្បីវាស់ព្រំដែនសមុទ្រឬព្រំដែនទឹករបស់កម្ពុជាហើយនឹងថៃឲ្យច្បាស់លាស់ឬក៏អាចទទួលយកបាននោះគឺគេត្រូវកំណត់ការវាស់ដោយយកចំណុចពីដីគោកទៅពីដីគោកហ្នឹងគឺបានន័យថាយកចំណុចបង្គោលលេខ73នៅអាច្រកចាំយាមនៅខេត្តកោះកុងហ្នឹងហើយឈ្មោះតលិចអញ្ចឹងទៅដើម្បីធ្វើយ៉ាងម៉េចអោសឲ្យត្រង់រហូតដល់កំពូលដែលខ្ពស់ជាងគេនៅក្នុងភាសាសរសេរហ្នឹងគេសរសេរអញ្ចឹងមិនជាពាក្យពេចន៍ដែលខ្ញុំនិយាយទេភាសានៅក្នុងកិច្ចព្រមព្រៀងឬសន្ធិសញ្ញាហ្នឹងគេនិយាយអញ្ចឹងគឺបានន័យថាចាប់ពីបង្គោលដីគោករបស់ខ្មែរនៅឯខេត្តកោះកុងដែលច្រកចាំយាមហ្នឹងចឹងអោសខ្សែហ្នឹងឲ្យត្រង់ទៅដល់កំពូលដែលខ្ពស់ជាងគេនៅឯលើកោះគុតហ្នឹងអញ្ចឹងកម្ពស់នៅលើកោះគុតហ្នឹងយើងដឹងហើយបើយើងមើលផែនទីកម្ពស់លើសពីនីវ៉ូទឹកសមុទ្រហ្នឹងមានប្រហែលជា315ម៉ែត្រដែរហើយកម្ពស់នៅលើកោះគុតហ្នឹងបើអូសខ្សែហ្នឹងទៅគឺបានន័យថាមួយកណាត់ដែលចេញពីអូសខ្សែហ្នឹងទៅទៅខាងនោះគឺថៃហើយមកខាងនេះគឺខ្មែរអញ្ចឹងបើយើងមើលទៅខ្មែរយើងគឺបានចំណាយស្ទើរតែពាក់កណ្ដាលនៃកោះគុតដែរបើតាមការវាស់វែងនៃអបសម្ព័ន្ធអញ្ចឹងបើសិនជាអ្នកណាក៏ដោយបកស្រាយតែពីរឿងមេត្រា2គឺកោះគុតជារបស់ថៃដាច់មុខហើយក៏ប៉ុន្តែបើបកស្រាយឧបសម្ព័ន្ធវិញពីដែនសមុទ្រគឺបានន័យថាខ្មែរមានចំណែកធំណាស់នៅលើកោះគុតអញ្ចឹងបានន័យថា25គីឡូម៉ែត្រ4ជ្រុងខ្មែរមានយ៉ាងតិចក៏អាចជាង10គីឡូដែរនៅក្នុងការដែលបើមើលតាមសន្ធិសញ្ញាអញ្ចឹងណាក៏ប៉ុន្តែសំណួរសួរអញ្ចឹងទៅវិញថាចុះបើកិច្ចព្រមព្រៀងគេចែងមកអញ្ចឹងហេតុអីបានជាយើងទាំងអស់គ្នាមកឆ្លោះគ្នាឬក៏មកជជែកគ្នាមកតវ៉ាគ្នារឿងអីរឿងកោះគុតហ្នឹងបើឯកសារហ្នឹងគេចែងមកតែអញ្ចឹងហើយរឿងវាអញ្ចឹងនៅពេលដែលមានកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាបារាំងសៀមហ្នឹងមកហើយបើទោះជាចែងយ៉ាងនេះក្តីថៃតែងតែបកស្រាយយកចំណេញរហូតគឺនៅក្នុងន័យថា
យកមេត្រា2ហើយយកអបសម្ព័ន្ធគឺជារឿងបន្ទាប់បសំហ្នឹងគឺបានន័យថាយកមេត្រា2ដើម្បីទាញយកកោះគុតទាំងស្រុងតែម្ដងមិនឲ្យខ្មែរគ្រប់គ្រងទេក៏ដោយសារតែសម័យឆ្នាំ1907ហ្នឹងនៅពេលដែលចុះអាសន្ធិសញ្ញានឹងភ្លាមកម្ពុជាយើងស្ថិតក្រោមអាណាព្យាបាលរបស់បារាំងអញ្ចឹងបារាំងនៅពេលដែលចាប់ផ្ដើមដូរកោះគុតសំទោសដូរខេត្តត្រាតហ្នឹងទៅឲ្យថៃរួចទៅបានដីមានសិមរៀបមានអង្គមានបាត់ដបងមានស៊ីសផុនអីមកផងក៏មិនមានការតតវ៉ាអីពីរឿងកោះគុតរឿងអីហ្នឹងទេអញ្ចឹងអាការដែលតវ៉ាហ្នឹងពុំមានតវ៉ាសោះចង់និយាយថាមានអញ្ចឹងនៅក្នុងសន្ធិសញ្ញាមិនបកស្រាយយ៉ាងម៉េចទុកចោលអញ្ចឹងទៅរហូតដល់ឆ្នាំ1954នៅពេលដែលប្រទេសខ្មែរយើងមានឯករាជ្យបានន័យថាពេលដែលចាប់ផ្ដើមមានឯករាជ្យរួចពីអាណានិគមនិយមបារាំងខ្មែរចាប់ផ្ដើមមានភាពម្ចាស់ការខ្លួនឯងដែរនៅពេលនោះឯងដែលចាប់ផ្ដើមមានការប្តឹងប្រដាល់តវ៉ាឲ្យទាចំណែកកោះគុតនឹងពីប្រទេសថៃហើយដូច្នេះអាភិបប្រទីញបតុញគ្នានៅក្នុងឯកសារហ្នឹងក៏យើងឃើញខ្មែរនៅតែបន្តទាមទារថាកោះគុតគឺត្រូវតែខ្មែរមានចំណែកមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់ថៃទេហើយដែនសមុទ្រនឹងទៀតសោតនឹងមានកន្លែងច្រើនដែលត្រូវបានខ្មែរអីអញ្ចឹងបើតាមការបកស្រាយនៅក្នុងអបសម្ព័ន្ធរបស់សន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ហ្នឹងដូច្នេះចំណេការមកទៀតបើទោះជាមានការតវ៉ាក៏ដោយថៃក៏នៅតែប្រងើយមិនមានអ្នកណាដោះស្រាយមិនមានអ្នកណាធ្វើអីថៃនៅតែបន្តគ្រប់គ្រងកោះគុតនឹងដដែលទេចាំបានន័យថាថៃគឺគ្រប់គ្រងកោះគុតនឹងហើយនៅតែបកស្រាយថាមេត្រា2របស់សន្ធិសញ្ញានឹងថៃមានសិទ្ធិម្ចាស់ការទាំងស្រុងអីចឹងការតវ៉ានឹងក៏នៅតែចេះជំមានបន្តរហូតដល់ឆ្នាំ1966 60អីនឹងមកក្រោយមានសម័យសង្គមរាស្ត្រនិយមហ្នឹងក៏មានតែការតវ៉ាជាហោហែហើយខ្ញុំនឹងពន្យល់ថាហេតុអីបានជាការតវ៉ានេះមានសារៈសំខាន់ហើយបានចំណេញដល់ប្រទេសកម្ពុជាព្រោះខ្ញុំនឹងលើកយកអំពីច្បាប់ទំនៀមទម្លាប់អន្តរជាតិស្ដីអំពីការអនុវត្តជាទម្លាប់របស់ប្រទេសនីមួយៗហើយដែលបានផលដល់ប្រទេសដែលមិនសុខចិត្តរឿងអីហើយតវ៉ាជារឿងដរាបមកអញ្ចឹងការតវ៉ានឹងមានចុះបញ្ជីរហូតភាគីថៃក៏ដឹងតែរហូតដែរថាខ្មែរតវ៉ារហូតដល់មិនមានការដោះស្រាយអីយ៉ាងណាក៏ដោយដល់ឆ្នាំ1972អញ្ចឹងនៅក្នុងសម័យសង្គមរាស្ត្រនិយមអីហ្នឹងបើតែមានការតវ៉ាជាហោហែប៉ុន្តែមិនទាន់មានដំណោះស្រាយអីយ៉ាងណាអត់ព្រោះអត់ទាន់មានភាគីណាមួយគេគូសផែនទីហ្នឹងដើម្បីយកមកជជែកគ្នាឲ្យច្បាស់លាស់ព្រោះនៅតែសំអាងថាកោះគុតគឺជារបស់ថៃដែនសមុទ្រហ្នឹងគឺភាគច្រើនបំផុតជារបស់ថៃអញ្ចឹងព្រោះថៃចង់ចង់ក៏អត់ចង់ចរចាជាមួយយើងដែរព្រោះដោយសារតែការមិនចរចាហ្នឹងគឺបានចំណេញរបស់គេច្រើនជាងទុកឲ្យមានភាពស្ពេចស្ពិលវាបានប្រយោជន៍ទៅគេតែមកដល់ខាងយើងដល់តែឆ្នាំ72សម័យលន់ណុលសាធារណរដ្ឋខ្មែរហ្នឹងទើបមានការគូសវាសដែនសមុទ្រខ្មែរហ្នឹងដែលជាផែនទីដែលខ្មែរតវ៉ាជាមួយនឹងភាគីថៃដែលប្រាប់ថាខ្មែរត្រូវតែយកតាមអបសម្ព័ន្ធនៃសន្ធិសញ្ញាឆ្នាំ1907ដោយអូសបន្ទាត់ខ្សែព្រំដែនសមុទ្រខ្សែព្រំដែនទឹកហ្នឹងគឺទៅលើកំពូលភ្នំខ្ពស់បំផុតនៅលើកោះគុតហ្នឹងដែលនៅក្នុងហ្នឹងគឺបានដែនសមុទ្រដែលឥឡូវនេះមកជារឿងដែនសមុទ្រត្រួតស៊ីគ្នាជាមួយថៃហ្នឹងដល់ទៅ 26,000 គីឡូម៉ែត្រការ៉េហើយណោះហើយនៅក្នុងតំបន់កោះគុតហ្នឹងកន្លែងតំបន់ត្រួតស៊ីគ្នាហ្នឹងមានអូស្មាន់និងរ៉ែធម្មជាតិប្រេងកាតអីហ្នឹងគឺសម្បើមមែនតើគឺបានន័យថាវាជាកំណប់ទ្រព្យដ៏មហាសាលសម្រាប់បើសិនជាយើងគូសតាមផែនទីរបស់លន់លគឺរបស់ខ្មែរសុទ្ធសាធក៏ប៉ុន្តែនៅឆ្នាំ1973មួយឆ្នាំក្រោយមកថៃពីមុនមកអត់ដែលចេញជាឯកសារអីអញ្ចឹងឯងគ្រាន់តែថាខ្មែរតវ៉ាចេះតវ៉ាប៉ុន្តែឆ្នាំ73ថៃចាប់ផ្ដើមចេញឯកសារខ្លួនឯងមួយដើម្បីបំភ្លឺហើយទាត់ចោលអ្វីដែលជាការលើកឡើងឬក៏ផែនទីដែលគូសដោយរបបសាធារណរដ្ឋ
ខ្មែរលន់ណល់សម័យនោះដោយចេញជាផែនទីរបស់គេមួយគឺគូសអូសចូលមកក្នុងរំលងខ្សែបន្ទាត់របស់សម័យសាធារណរដ្ឋនោះចូលមកដែនសមុទ្រខ្មែរនឹងយ៉ាងជ្រៅដែលទាញអូសផុតពីកំពូលភ្នំនៅលើកោះគុតនឹងអូសប្រឆិតដែលធ្វើឲ្យបាត់ដែនសមុទ្រខ្មែរយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយនៅចាប់ពីឆ្នាំ73មកគឺថៃចាប់ផ្ដើមយកផែនទីនឹងជាគោលរហូតហើយចាប់ផ្ដើមបំភ្លេចនៅសិទ្ធិកាន់កាប់កោះគុតនៅរបស់ខ្មែរដែរហ្នឹងតាំងពីនោះមករបបខ្មែរក្រហមហ្នឹងក៏មិនឃើញមានឯកសារការប្រវត្តិអីច្រើននៅក្នុងការតតាំងដែរព្រោះយើងចលវល់តែឈ្លោះគ្នាណាខ្មែរឯងកាប់សម្លាប់ខ្មែរគ្នាឯងអញ្ចឹងដូច្នេះវាមិនមានការតវ៉ាអីច្រើនក្រោយមកទៀតបញ្ហាហ្នឹងវាចេះតែបន្តអូសបន្លាយយូរឆ្នាំមកទើបតែឆ្នាំ2001នេះទេដែលយើងឃើញថាមានអនុសារណៈនៃការយោគយល់គ្នាមួយរវាងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលនោះនិងនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណាវ៉ាត់របស់ប្រទេសថៃដែលចុះ MOU ដែលយើងហៅថា MOU ហើយនៅប្រទេសថៃគេដាក់ MOU 44ដែល44ហ្នឹងគឺសំដៅទៅលើរយៈពេលប្រមាណថ្ងៃដែលគេចរចាដើម្បីម្មងបានអនុសារណៈនៃការយោគយល់គ្នាហ្នឹងគឺតាំងបាទ44ថ្ងៃទើបតែគេដាក់ MOU 44តែយើងដឹងថាអនុសារណៈយោគយល់គ្នារវាងខ្មែរនិងកម្ពុជារវាងខ្មែរនិងថៃឆ្នាំ2001ហ្នឹងទៅយើងដឹងហើយគឺថាក់ស៊ីនគាត់ចាប់ផ្ដើមធ្វើអនុសារណៈជាមួយនឹងភាគីកម្ពុជាយើងមិនដឹងថាអនុសារណៈរវាងភាគីកម្ពុជានិងថៃនឹងនិយាយអីបានតែមកដល់ពេលនេះគឺភាគីថៃចាប់ផ្ដើមលើកយកបញ្ហាហ្នឹងមកជាកម្មវត្ថុនៅក្នុងការជជែកព្រោះភាគីថៃថាអនុសារណៈនៃការយោគយល់គ្នាដែលធ្វើរវាងលោកហ៊ុនសែននិងលោកថាក់ស៊ីននេះធ្វើឲ្យបាត់ប្រយោជន៍ថៃបាត់ប្រយោជន៍ថៃហ្នឹងក្នុងន័យថាមិនមែនបាត់កោះគុតមកខ្មែរទេអញ្ចឹងនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនម៉ាណែតប្រហែលថ្ងៃមុនហ្នឹងក៏លោកលើកដូចជាលើសដែរលើសថាថៃមានក្រុមមួយចំនួនហ្នឹងកំពុងតែខ្វល់ថាខ្លាចបាត់កោះគុតមកខ្មែរទាំងស្រុងតាមពិតថៃគឺគេនៅតែគិតថាកោះគុតហ្នឹងជាកម្មសិទ្ធិទាំងស្រុងរបស់ថៃតែឲ្យមកដល់ម៉ោងនេះខ្មែរមានតែទៅបានគ្រប់គ្រងកោះគុតសុំបីតែបន្តិចឯណាថៃគ្រប់គ្រងទាំងអស់នឹងភ្ញៀវទេសចរគេមួយឆ្នាំ300,000នាក់ដែលត្រូវទៅលេងកោះគុតតំបន់កោះគុតហ្នឹងគឺមានហេដ្ឋារចនាសម្ព័ន្ធផ្ទះអូតែលឬក៏កន្លែងកំសាន្តអីផ្សេងផ្សេងហេដ្ឋារចនាសម្ព័ន្ធដែលគេរៀបចំមកហ្នឹងគឺជាកម្មសិទ្ធិគ្រប់គ្រងរបស់ថៃទាំងស្រុងហ្នឹងខ្មែរយើងបានតែពលករអីបន្តិចបន្តួចទៅជួបតុកជួបកៅអីគេឬក៏ដឹកភ្ញៀវដឹកអីជានៅក្នុងតំបន់ហ្នឹងយើងទៅលក់ពលកម្មក្នុងនាមដូចជាពលករចំណាក់ស្រុកហ្នឹងដូច្នេះយើងមិនមែនជាម្ចាស់ផ្ទះទេនៅក្នុងនៃសប្ងៃនេះគឺសំបីតែមាន MOU ហ្នឹងហើយហ្នឹងក៏ដោយក៏កោះគុតនឹងនៅតែថៃគ្រប់គ្រង 100% ហ្នឹងដូច្នេះនៅក្នុងអីទៅនេះអនុសារណៈឯកាយកយល់គ្នាហេតុអីក៏មិនយកមកអនុវត្តតើយើងនិយាយអីគេខ្លះពីរឿងកោះគុតនេះគឺជាសំណួរដែលបងប្អូនលើកចោទសួរគ្រប់គ្នាថាតើនៅក្នុងអនុសារណៈនៃការយកយល់គ្នារវាងលោកថាក់ស៊ីននិងលោកហ៊ុនសែនកាលពីឆ្នាំ2001នោះនិយាយអីពីរឿងកោះគុតយើងអត់ដែលសូវដឹងរឿងនឹងស៊ីជ្រៅទេទើបតែរឿងនេះបាច់ផ្ទុះនៅប្រហែលថ្ងៃនេះនៅពេលដែលកូនថាក់ស៊ីនអ្នកស្រីផៃថងឋានស៊ីណាវ៉ាត់ដែលជានាយករដ្ឋមន្ត្រីថ្មីរបស់ថៃចាប់ផ្ដើមចង់សើរើតំបន់ត្រួតស៊ីគ្នានៅក្នុងឈូងសមុទ្រខ្មែរឈូងសមុទ្រថៃដែលមានអាចថាត្រួតស៊ីគ្នាជាមួយនឹងខ្មែរដើម្បីរករកប្រេងព្រោះអីថៃត្រូវការឲ្យសេដ្ឋកិច្ចគេកើនហើយត្រូវការប្រាក់ចំណូលពីការយកផលពីប្រេងនឹងឧស្ម័ននឹងដែរប៉ុន្តែគេអត់ទាន់អាចនឹងរករកឬក៏ធ្វើអីបានដោយសារតែ
នៅតែមានអនុសារណៈនៃការយោគយល់គ្នាហើយអនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជានិងថៃតាំងពីជំនាន់លោកថាក់ស៊ីននឹងធ្វើ2001មករហូតដល់មកដល់2024អត់ទាន់បានធ្វើអីសោះ23ឆ្នាំទៅហើយនោះគឺថាអត់បានធ្វើអីទាល់តែសោះតែម្ដងដោយសារអីដោយសារតែមានរឿងនៅនយោបាយនៅប្រទេសកម្មនៅប្រទេសថៃដែរប្រទេសថៃហ្នឹងយើងចាំហើយនៅពេលដែលលោកថាក់ស៊ីនឡើងកាន់ជានាយករដ្ឋមន្ត្រីមិនបានប្រមាណផងហ្នឹងក៏មានការតវ៉ារហូតដល់តែមានរដ្ឋប្រហារអីចឹងទៅលោកអភិសិទ្ធវិចារជីវាឡើងកាន់មកចាប់ផ្ដើមពេលដែលលោកអភិសិទ្ធឡើងកាន់មកចាប់ផ្ដើមរអដូចថាការដាក់ទោសលោកថាក់ស៊ីនហ្នឹងរហូតដល់លោកត្រូវរត់ចាកចេញពីប្រទេសថៃមកជ្រកកោននៅប្រទេសកម្ពុជា2009នៅពេលដែលមកដល់កម្ពុជាកម្ពុជាយើងចាប់ផ្ដើមទទួលលោកថាក់ស៊ីនដៃ10ដោយសារកាលហ្នឹងគឺយកមកធ្វើជាទីប្រឹក្សារបស់រដ្ឋាភិបាលកម្ពុជាទៅទៀតនៅពេលដែលប្រទេសថៃកំពុងតែមានរឿងរ៉ាវរបស់ខ្លួនភ្លើងឆេះគោលផ្ទៃក្នុងគេកំពុងតែឈ្លោះគ្នាកម្ពុជាបើកទ្វារទទួលលោកថាក់ស៊ីនហើយមិនត្រឹមទទួលត្រឹមទីភ្ញៀវទេគឺតែងតាំងធ្វើជាទីប្រឹក្សារបស់រដ្ឋាភិបាលនៅពេលហ្នឹងទៀតនៅពេលដែលតែងតាំងលោកថាក់ស៊ីនធ្វើជាទីប្រឹក្សារដ្ឋាភិបាលធ្វើឲ្យរដ្ឋាភិបាលថៃកាលពីលោកអភិសិទ្ធវិចារជីវ៉ាហ្នឹងគឺក្រេវក្រោធខឹងមែនតើរហូតដល់ទៅរារឿងនឹងលំលាយចោលអនុសារណៈយោគយល់គ្នាឆ្នាំ2001ទៅទៀតក៏ប៉ុន្តែតាមលក្ខខណ្ឌគតិយុត្តនៅក្នុងការរំលាយអនុសារណៈនៃការយោគយល់គ្នានឹងវាជាការពិតដែរវាត្រូវការមានភាគីទាំងសងខាងយល់ស្របគ្នាតែយើងដឹងគាត់ដឹងថាពេលនោះវាជាសារនយោបាយអញ្ចឹងលោកអភិសិទ្ធហ្នឹងគឺអះអាងថាបានរំលាយហើយអីអញ្ចឹងក៏ប៉ុន្តែក្រោយមកហ្នឹងឮសូខាងនាយករដ្ឋមន្ត្រីថ្មីនេះថាមិនទេកាលពីឆ្នាំ2009ហ្នឹងក៏មិនបានរំលាយអនុសារណៈនៃការយោគយល់គ្នានឹងដែរវានៅទាំងដដែលទេអីឡាក់នឹងឡាក់ហើយដោយសារតែការដែលអះអាងបែបហ្នឹងទើបអ្នកស្រីប្រថងឋានថាស៊ីណវ៉ាត់ហ្នឹងនៅតែអះអាងថាកោះគុតនៅតែជារបស់ថៃទាំងស្រុងដដែលហើយសារនេះគឺទៅតែលើកឡើងប្រមាណថ្ងៃមុនរហូតដល់នៅក្នុងសារព័ត៌មានទៀតអ្នកស្រីបានលើកឡើងថាកោះគុតជារបស់ថៃទាំងស្រុងដែលមិនមានអីមិនទល់ហើយថានាយករដ្ឋមន្ត្រីខ្មែរគឺលោកហ៊ុនម៉ាណែតមិនដូចថាមិនមានបញ្ហាអ្វីនៅក្នុងការដែលថៃលើកឡើងបែបនេះទេយើងលើកឡើងជាសំណួរមកថាតើនាយករដ្ឋមន្ត្រីខ្មែរធ្វើអ្វីខ្លះនៅពេលដែលនាយករដ្ឋមន្ត្រីថៃលើកឡើងអំពីកោះគុតហើយថាកោះគុតស្ថិតនៅក្រោមការគ្រប់គ្រងរបស់ថៃផ្ដាច់មុខឯនាយករដ្ឋមន្ត្រីខ្មែរឬក៏ភាគីកម្ពុជាមិនជំទាស់ឬក៏មិនលើកឡើងមិនមានបញ្ហាអ្វីទេហើយនាំគ្នាផ្ដោតទៅលើអនុសារណៈនៃការយោគយល់គ្នាពីឆ្នាំ2001បន្តអភិវឌ្ឍតំបន់ត្រួតស៊ីគ្នានឹងដដែលទៅអញ្ចឹងបានន័យថានៅក្នុងន័យនេះភាគីកម្ពុជាខកខាននៅក្នុងការបង្ហាញជំហររបស់ខ្លួនជាសាធារណៈហើយខ្ញុំថានេះគឺជារឿងគ្រោះថ្នាក់ណាស់សម្រាប់ប្រទេសកម្ពុជានៅក្នុងក្របខ័ណ្ឌច្បាប់ទំនៀមទម្លាប់អន្តរជាតិព្រោះច្បាប់ទំនៀមទម្លាប់អន្តរជាតិនៅពេលដែលយើងមិនពេញចិត្តរឿងអីមួយភាគីម្ខាងលើកបែបនេះហើយជាសាធារណៈបែបនេះជាភាគីរដ្ឋដើម្បីការពារធនធានឬក៏ទ្រព្យរបស់ខ្លួនគឺយើងត្រូវតែមានសារអ្វីមួយចេញជាសាធារណៈដើម្បីយ៉ាងហោចណាស់ក៏បង្ហាញប្រាប់ថាយើងមិនពេញចិត្តនឹងការលើកឡើងបែបនេះទេព្រោះអីវាមានការបកស្រាយខុសគ្នាប៉ុន្តែភាគីកម្ពុជាគួរតែរក្សាជំហរថាកោះគុតនៅតែជាកម្មសិទ្ធិមួយផ្នែកណាមួយរបស់កម្ពុជាដើម្បីអីដើម្បីឲ្យភាគីថៃដឹងខ្លួនថាភាគីកម្ពុជាបានតវ៉ាដែរដូច្នេះការមិនតវ៉ាបែបនេះបើតាមច្បាប់ទំនៀមទម្លាប់អន្តរជាតិគឺបានន័យថាយើងស្ងៀមស្ងាត់ហើយបើសិនជាយើងស្ងៀមស្ងាត់ជាទូទៅយូរទៅវាហាក់បីដូចជាការយល់ព្រមយល់ព្រមក្នុងន័យថាម៉េចយល់ព្រមថាកោះគុតគឺជាកម្មសិទ្ធិផ្ដាច់មុខរបស់ថៃ
ុយទៅវិញមិនបានចេញសេចក្តីថ្លែងការណ៍ដើម្បីនឹងប្រាប់ថាកម្ពុជាមានចំណែកទៅលើកោះកុតទេប្រមុខរដ្ឋាភិបាលនិងប្រធានប្រឹក្សាភិបាលលោកហ៊ុនសែនបានលើកបែរចេញជាសារគម្រាមកំហែងប្រជាពលរដ្ឋទៅវិញថាអ្នកណានិយាយរឿងកោះកុតគឺលោកនឹងចាត់ទុកថាជាក្រុមភេរវកម្មហើយចង់រៀបចំច្បាប់ដើម្បីដាក់ក្រុមទាំងអស់នោះទៅជាក្រុមភេរវជនឬក៏ភេរវករនឹងទៅទៀតតាមពិតបើសិនជាកម្ពុជាមានភ័ស្តុតាងនៅក្នុងដៃរឹងមាំថាយើងមានប្រៀបទៅលើភាគីថៃឬក៏យ៉ាងហោចណាស់ក៏អាចថាធានាថាកោះកុតជាចំណាយរបស់ខ្មែរខ្ញុំជឿថាលោកហ៊ុនសែនមិនគួរប្រើពាក្យទៅបិទមាត់ឬក៏ចង់ធ្វើឲ្យក្រុមដែលតវ៉ាហ្នឹងខ្លាយទៅជាភេរវក្រុមភេរវកម្មឬក៏គម្រាមកំហែងពួកគេទេតើពួកគេខុសអីនៅពេលដែលពួកគេនិយាយដើម្បីចំណេញដល់ការការពារដែនកោះរបស់ដែលមានចំណាយរបស់កម្ពុជាដែរឥឡូវបើសិនជាយើងទាំងអស់គ្នានាំគ្នាតវ៉ាដើម្បីចំណេញប្រយោជន៍របស់យើងចុះហេតុអីបានជាយើងជាសាច់យើងជាឈាមយើងយើងនាំគ្នាតាក់ថាក់ឲ្យទាត់គាត់ឬក៏បិទមាត់គាត់កុំឲ្យនិយាយដូច្នេះនេះគឺជានេះជាចំណោទវិញបតិសង្ស័យខ្ញុំមិនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុំកលុំឬក៏មានអ្វីដែលពិសេសដែលលោកដឹងច្បាស់ថាយើងមានប្រៀបលើគេឬយ៉ាងណាទេក៏ប៉ុន្តែมันមានសារបែបជាការបកស្រាយតែជាការញុះញង់ជាការគំរាមកំហែងជាការបន្ទុយប្រអាក់ប្រជាពលរដ្ឋកុំឲ្យនិយាយរឿងនេះទៅវិញអញ្ចឹងយើងអាការដែលធ្វើបែបនេះវាធ្វើឲ្យមានវិមតិសង្ស័យអំពីចេតនារបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការដោះស្រាយរឿងកោះកុតនេះហើយខ្មែរបារម្ភនៅពេលដែលយើងអត់មាត់អីសោះតវ៉ាគេហើយក្នុងពេលជាមួយគ្នានោះមករើសរឿងខ្មែរគ្នាឯងដែលនិយាយរឿងនេះអញ្ចឹងយើងចាប់ផ្ដើមនាំគ្នាឆ្ងល់គ្រប់គ្នាថាតើរដ្ឋាភិបាលខ្មែរចង់បានអីឲ្យប្រកបជាការពិតប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាសប្ដងៃមិនហ៊ាននិយាយអីទាំងអស់បណ្ឌិតខ្លះនឹងឡើងមកបកស្រាយយ៉ាងជំនាញវិជ្ជាជីវៈរបស់ខ្លួនសិលធម៌របស់ខ្លួននឹងបកស្រាយថារឿងកោះកុតនឹងមានចំណែកខ្មែរនៅក្នុងនឹងអីអញ្ចឹងមិនដឹងជាទេកាតអីក្រោយមកវីដេអូនឹងក៏លុបចេញទៅវិញទៅហើយក៏ស្ងាត់លែងហ៊ាននិយាយអីទាំងអស់នៅពេលដែលថៃគេចាប់ផ្ដើមរន្ធើនៅក្នុងការធ្វើបတ်បង្ហាញជាសន្និសិទកសែតនិយាយពីផែនទីគេអូសចូលខ្សែទឹកយើងមកដល់យើងនឹងដល់ជម្រៅណានៃយើងស្ងាត់ឈឹងហើយយើងប្រកាន់ខ្លួនថានេះគឺជាវប្បធម៌ចាស់ទុំយើងមិននិយាយអីយើងចាស់ទុំត្រឹមត្រូវណាស់នៅពេលដែលយើងមិននិយាយអីនឹងព្រោះការពិតវានៅតែជាការពិតប៉ុន្តែរឿងព្រំដែនសមុទ្ររបស់ខ្មែរនិងថៃនេះណាវាអត់ដែលមានកន្លែងណាដែលមានភាពថាច្បាស់លាស់ឲ្យច្បាស់ចេះឃើញថាសខ្ទៅសខ្មៅថាខ្មៅហើយណាវានៅតែមានមន្ទិលអញ្ចឹងបានជាមនុស្សចេះតែមានការទាស់គ្នាប្រាសាទព្រះវិហារក្រុងឡាអេកាត់ឲ្យខ្មែរឈ្នះលើគោកមិននៅថៃទៀមទារហូតតែយកទៅហ៊ានយកអីមកបាញ់ទៅហ៊ានយើងស្រាប់អីអីឆ្លោះទាស់គ្នាចុះតម្រាំកោះគុតដែលគូសវាទៅចំណេញដល់ខ្មែរមកកណកដឹកថៃនឹងបដូរផ្ដាច់លុះខ្សៃដើម្បីការពារទាំងប្រយោជន៍នយោបាយថៃទាំងប្រយោជន៍នយោបាយប្រទេសជាតិគេតកតនៅក្នុងធនធានរបស់គេហើយខ្មែររបស់យើងក៏ត្រូវតែបដូរផ្ដាច់លុះខ្សៃដូចគ្នាដែរព្រោះអីវាជាកម្មសិទ្ធិរបស់យើងដែរតើវាមិនមែនតែកោះកុតទេគឺតំបន់ត្រួតស៊ីគ្នាដែលមានផ្ទៃដី 26,000 គីឡូម៉ែត្រការ៉េនោះគឺវាធំធេងណាស់ដែលមានធនធានរ៉ែធម្មជាតិបើគិតជាប្រាក់ដែលអាចខួងពីម្ដុំនឹងបានណាមាន 300,000 លានដុល្លារប្រាក់នេះគឺថាបើយកមកអភិវឌ្ឍប្រទេសកម្ពុជាសឹងតែយើងមិនបាច់ពឹងជំនួយគេទេបើចែកពីអ្នកថៃបានម្នាក់150,000លានក៏យើងដឹកនាំកម្ពុជាបើតាមថវិកាដែលយើងត្រូវការតែ 6-7,000 លានណា20 30ឆ្នាំយើងអាចរកស៊ីអីផងយើងយកតែឲ្យស្មាននឹងមកដោះស្រាយចែកប្រជាពលរដ្ឋរស់នឹងមិនចាំបាច់ពលករទៅធ្វើជាជាគេនៅថៃអីយកមកស្រុកខ្មែរវិញទាំងអស់នាំគ្នាចាយលុយនឹងក៏តែចាយមកអស់ផង
ក៏ប៉ុន្តែរឿងហ្នឹងវាចាប់ដើមមានមន្ទិលបែបនេះយើងធ្វើឲ្យរឿងនឹកឃើញថាតើរដ្ឋាភិបាលកម្ពុជាមានចេតនាយ៉ាងម៉េចនៅក្នុងការដែលមិនអោយប្រជាពលរដ្ឋជជែកហើយមិនបំភ្លឺឬក៏ធ្វើសន្និសីទកាសែតរក្សាការស្ងៀមស្ងាត់ថាជារឿងចាស់ទុំយើងចាស់ទុំយ៉ាងម៉េចនៅពេលដែលគេកំពុងតែនិយាយពីរឿងព្រះវិហារដោយកាលមុនយូនិយាយពីព្រះវិហារនឹងគឺថាយើងនឹងអាខ្លួនឯងនឹងវាតែតឡាការក្រុងឡាអេកាត់ឲ្យយើងឈ្នះហើយនឹងគឺថាទួងស្គមមួយថ្ងៃ24ម៉ោងគ្រប់វត្តគ្រប់វាយុវជនស្អីគេនៅស្តាតអូឡាំពិកនឹងគឺថាជន់ជោអស់នឹងកែនមកនឹងគឺថាកម្លាំងជាតិនិយមនឹងគឺយើងធ្វើមកនឹងគឺថាអ្នកដតីទៀតគេមើលមកអូនេះជាលបែងនយោបាយសុទ្ធសាធដែលបោះយើងសោះហាត់អីបានតែយើងប្រឹងទួងស្គរអីក៏សម្បើមមម្លេះចុះកាលពេលហ្នឹងអស់លោកចង់បានចំណេញនយោបាយទួងស្គរដើម្បីឲ្យឃើញកម្លាំងថារដ្ឋាភិបាលយកចិត្តទុកដាក់ព្រះវិហារអាដែលព្រះវិហាររបស់យើងហើយហ្នឹងហើយតែគេកាត់ឲ្យយើងហើយហ្នឹងហើយហេតុអីបានជាយើងទួងស្គរអីក៏សម្បើមមម៉េះអ្នកដល់តាពេលអាកោះគុតអត់ច្បាស់លាស់នៅនេះដែលគេយកយើងដាច់ហើយនៅក្នុងសន្ធិសញ្ញាបារាំងសៀមថាយើងមានចំណែកមួយភាគធំនៃកោះគុតបែរទៅជាយើងបិទមាត់អាស្គរមិនទួងនេះគឺថាវៃក្លាលទៅទៀតដំមិនឲ្យនិយាយទៅទៀតដូច្នេះទង្វើបែបនេះគ្មានការចោទប្រកាន់ថារដ្ឋាភិបាលខ្មែរសុំកលុំឬក៏មានបញ្ហាទេគឺបង្កើតឲ្យមានមន្ទិលបែបនេះគេគិតតែរឿងនយោបាយវិញយើងដឹងថាលោកថាក់ស៊ីនហើយនិងលោកហ៊ុនសែនមានភាពត្រូវរូវគ្នាខ្លាំងមែនតើដែលធ្វើឲ្យភាពត្រូវរូវគ្នារបស់លោកថាក់ស៊ីននិងលោកហ៊ុនសែននេះគឺមិនមែនតែធ្វើឲ្យតំណាក់តំណងថៃខ្មែរនោះក៏មានភាពល្អកកដែរដោយសារអីកាលពីហ្នឹងនៅពេលដែលយើងយកលោកថាក់ស៊ីនមកធ្វើជាទីប្រឹក្សារបស់រដ្ឋាភិបាលភាគីថៃគឺគេខឹងសម្បាខ្លាំងណាស់ព្រោះអីតឡាការគេកាត់ទោសឲ្យលោកថាក់ស៊ីនជាប់ពន្ធនាគារជាជាងការដែលធ្វើប្រជាបានបញ្ជូនលោកថាក់ស៊ីនទៅប្រទេសថៃវិញគឺយើងទុកឲ្យលោកថាក់ស៊ីនរស់នៅប្រទេសខ្មែរយ៉ាងរំភើយហើយយើងឲ្យសិទ្ធិស្របច្បាប់គាត់នៅក្នុងជានាមជាទីប្រឹក្សាឲ្យរដ្ឋាភិបាលទៀតវាជាការផ្កើនដាក់គេក៏ប៉ុន្តែគេដឹងថាពេលនោះគឺលោកហ៊ុនសែនចង់ធ្វើបែបនេះដើម្បីកេងចំណេញនយោបាយមួយគឺបើសិនជាត្រូវគ្នាជាមួយនឹងលោកថាក់ស៊ីនថ្ងៃក្រោយបើរដ្ឋាភិបាលរបស់លោកថាក់ស៊ីនឬក៏សាច់សាវលោកថាក់ស៊ីនឡើងកាន់អំណាចកម្ពុជានឹងបានលោកថាក់ស៊ីនធ្វើជាអ្នកជួយកາງការពារធ្វើទុកបុកម្នេញសកម្មជននយោបាយបពប្រឆាំងដែលទៅមានសិទ្ធិច្រកកោននយោបាយនៅប្រទេសថៃដែរហើយជាការពិតនេះគឺជារឿងពិតដែលការដែលគាត់បានគូសកលាដើរមកយ៉ាងល្អិតមកគឺឥឡូវកំពុងតែកើតឡើងហើយឃើញទេនៅពេលដែលអ្នកស្រីបឋមឋានស៊ីណវ័តឡើងកាន់អំណាចមិនទាន់បានប្រមាណផងគាត់ជាកូនស្រីបង្កើតរបស់លោកថាក់ស៊ីនហ្នឹងឃើញរอរឿងបញ្ជូនធ្វើទុកបុកម្នេញពលករអាចចាប់មកស្រុកខ្មែរស្រុកអីវិញអីអញ្ចឹងប្រទេសថៃលែងคลายទៅជាកន្លែងដែលពលករណែសកម្មជនប្រឆាំងអាចជ្រកកោនដើម្បីតស៊ូមតិឲ្យស្ដារសិទ្ធិមនុស្សជាតិតៃឡើងវិញបានអញ្ចឹងនេះគឺជាប្រយោជន៍ដើម្បីការពាររដ្ឋគណៈបកប្រជាជនកម្ពុជានឹងការក្រាញអំណាចទេបើអ្នកវិភាគណាក៏គេមើលឃើញជ្រុងឡើងដែរដោយសារអីយើងចាប់ផ្ដើមឲ្យស្និទ្ធជាមួយនឹងលោកថាក់ស៊ីននិងកូនស្រីគាត់ដើម្បីសម្របសម្រួលកុំឲ្យគេខឹងនេះខ្ញុំលឺសាររបស់អស់លោកដែរប្រើពាក្យថាដោះស្រាយបញ្ហាព្រំដែនយើងមិនត្រូវធ្វើឲ្យភៀកគីនៅចិត្តខាងយើងនឹងមើលមុខគ្នាមិនត្រង់ទេវាអាចទៅមានសង្គ្រាមវាអាចទៅមានអីសង្គ្រាមវានឹងតែផ្ទុះឡើងទេដូចជានៅក្នុងព្រះវិហារអញ្ចឹងយើងបានសិតកាន់កាប់ព្រះវិហារនៅតែថៃនៅតែមករឿងយើងចង់ធ្វើសង្គ្រាមបានតារឿងដែលយើងគេអាចធ្វើសង្គ្រាមយើងបានមកវាយើងខ្សោយទេយើងវាអត់មានកម្លាំងខ្លាំងក្លានឹងតតាំងគេសោះរឿងព្រះវិហារយើងកាន់ដាវនៅក្នុងដៃដងដាវទៅហើយថៃនៅតែចាក់យើងបាត់អាដងនឹងបាត់អាផ្លែមកចាក់យើងបានដោយសារអីដោយសារតែគេវាមានឥទ្ធិពលផ្នែកនយោបាយការបរទេសការទូតគេនឹងក៏វាច្រាស់ហើយយើងគឺជាប្រទេសជន់តុនខ្សោយហើយយើងអត់មូលមាត់គ្នាទៅទៀត
យើងជាប្រទេសបែកខ្ញែកគ្នាខ្វះសាមគ្គីភាពនៅក្នុងចំណោមខ្មែរគ្នាឯងគណៈបពប្រឆាំងក៏គ្មានសិទ្ធិនៅក្នុងការសម្រេចប្រជាពលរដ្ឋដែលតវ៉ាមានការសម្រេចអីវាជាសិទ្ធិសម្រេចរបស់គណៈបកកណ្ដាលអំណាចនិងក្រុមគ្រួសារតកោហ៊ុនតែមួយណាដូច្នេះឥឡូវហ្នឹងវាធ្វើឲ្យបងប្អូនទាំងអស់គ្នាចាប់ផ្ដើមមន្ទិលទៅវិញថាអូបើសិនជារឿងរបស់ខ្មែរនេះស្រាប់តែជាមួយថៃហើយបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវគ្នាជាមួយលោកថាក់ស៊ីនសើបងប្អូនធေါ်ហើយឲ្យកូនរបស់លោកថាក់ស៊ីនបែបនេះអញ្ចឹងបានន័យថាទាំងភៀកគីថៃក៏មានបញ្ហាអ្នកប្រឆាំងរបស់ភៀកគីថៃគេមានមន្ទិលខាងខ្មែរក៏យើងមានមន្ទិលដូចគ្នាដូច្នេះតំណាក់តំណងនេះវាធ្វើឲ្យមានវិមតិសង្ស័យច្រើនច្រើនណាអីគេខ្លាចចំហរបស់ខ្មែរនឹងទុនជ្រាយជាមួយនឹងភៀកគីថៃរឿងបញ្ហាកោះគុតនឹងជាពិសេសអាតំបន់ត្រួតស៊ីគ្នានឹងដោយសារយើងថាដោះស្រាយតែបញ្ហាតំបន់ត្រួតស៊ីគ្នាតែរឿងកោះគុតនឹងជារបស់ថៃអីអញ្ចឹងតែយើងមិនដឹងថាតើភៀកគីខ្មែរនឹងសម្រេចមិនពីរឿងកោះគុតនឹងព្រោះដោយសារតែយើងមិនមានឯកសារផ្លូវការសេចក្តីថ្លែងការណ៍សាធារណៈចំហរបស់កម្ពុជាណាឲ្យខែងរាញ់ឲ្យតឹងរឹងអីសោះទុកឲ្យតែប្រជាពលរដ្ឋស្មានតែរហូតនៅពេលដែលទុកឲ្យប្រជាពលរដ្ឋស្មានរហូតបែបនេះគឺបានប្រយោជន៍ទៅការភ័យព្រួយរបស់ប្រជាពលរដ្ឋតាអញ្ចឹងបើគេលើកឡើងថាអូឥឡូវយើងដោះស្រាយរឿងនឹងបានគួរតែលើករឿងនេះទៅប្តឹងពីមុខតុលាការយុត្តិធម៌អន្តរជាតិឬសូតុលាការយុត្តិធម៌អន្តរជាតិភ្លាមធ្វើឲ្យលោកហ៊ុនសែនកាន់តែកពុលមុខកាន់តែខ្លាំងព្រោះថាបើទៅមានអីអាចចាញ់គេឬក៏មិនប្រកាសថាឈ្នះគេឬមិនណាចុះហេតុអីបើយើងអត់ទាន់បានព្យាយាមអីផងយើងថាទៅចាញ់គេហើយឧទាហរណ៍ដូចរឿងកោះត្រល់អញ្ចឹងប្រទេសកម្ពុជាមានសិទ្ធិប្តឹងបានគ្រប់ពេលបើទោះបីជាណានាកាត់ឲ្យណានាក៏ដោយប៉ុន្តែប្រជាពលរដ្ឋកោះត្រល់នៅវានៅចិត្តយើងខ្លាំងមែនតើលក្ខនឹងលក្ខតាមលក្ខណៈចិត្តស្រីបើមានមន្ទិលបែបហ្នឹងយើងប្តឹងឲ្យចុះបើប្តឹងមិនបានប្តឹងទៀតទៅវាទៅអស់អាគុយអីព្រោះដោយសារតែបើយើងអត់ប្តឹងដល់តែបាត់ 100% ឯងមិនចឹងតែបើយើងប្តឹងវាអាចបានខ្លះអស់លោកលើកឡើងថាប្រទេសជិតខាងយើងត្រូវតែឲ្យត្រូវគ្នាលោកលើនឹងគ្នាទៅខ្ញុំថាប្រវត្តិរបបនយោបាយនេះណាបើថាប្រទេសជិតខាងយើងខូចយ៉ាងម៉េចក៏យើងមិនត្រូវគ្នាដែរតែបើប្រទេសជិតខាងយើងជាដូចថាជាមនុស្សដែលមានសិលធម៌មានគុណធម៌មានសុជីវធម៌វាមិនងាយឆ្លោះគ្នាទេទោះយើងធ្វើយ៉ាងម៉េចក៏មិនងាយឆ្លោះដែរប៉ុន្តែបើថាខូចហើយឆ្លោះគ្រប់តែរឿងទោះយើងស្អំមិនក៏នៅតែឆ្លោះដែរប៉ុន្តែនៅក្នុងការស្អំរឿងនេះណាគឺបានន័យថារឿងកោះគុតនេះនឹងអស់បន្លាយមិនដឹងដល់ពេលណាហើយខ្មែរនៅពឹងចាំទៅលើអនុសារណៈនៃការយោគយល់គ្នាឆ្នាំ2001យកមកដោះស្រាយទៀតហើយអស់លោកត្រូវចាំថាអនុសារណៈមិនមែនជាកិច្ចព្រមព្រៀងទេណាអនុសារណៈខុសគ្នាពីសន្ធិសញ្ញាអនុសារណៈគេគ្រាន់តែជាលិខិតមួយសញ្ញាតែប៉ុណ្ណោះដើម្បីប្រាប់ក្រុមភាគីទាំងសងខាងប្រាប់ថាយើងចង់ឲ្យគូភាគីទាំងសងខាងអភិវឌ្ឍតំបន់នោះតាមបែបអញ្ចឹងចេះប៉ុន្តែមិនមែនជាកិច្ចសន្យាដែលត្រូវចងកតាបកិច្ចឲ្យភាគីត្រូវគោរពឥតខ្ចោះទេមិនមែនអញ្ចឹងទេព្រោះវាមិនមែនជាលិខិតតុបកោច្បាប់ដើម្បីចងកតាបកិច្ចវាគ្រាន់តែលិខិតជូនដំណឹងគ្នានៅក្នុងនៃយោគយល់គ្នាតែប៉ុណ្្នឹងទេដូច្នេះ MOU ហ្នឹងមិនមែនជាកិច្ចព្រមព្រៀងដែលចងជាកតាបកិច្ចច្បាប់ទេអញ្ចឹងនៅក្នុងនៃហ្នឹងបានន័យថាយើងដោះស្រាយកោះគុតហ្នឹងតាំងពី1907រហូត2001បានន័យថា100ជាងឆ្នាំហើយ2001ហ្នឹងអស់មកទៀតរហូតដល់2024 23ឆ្នាំទៀតអញ្ចឹង100ប្រមាណឆ្នាំយកអត់ទាំងដោះស្រាយអីចេញផងហើយឥឡូវយើងថាត្រូវរងចាំជាការពិតខ្ញុំជឿថាការរងចាំចិត្តរងចាំបានតរហូតហ្នឹងមានអីយើងរងចាំទៀតទៅថៃនៅតែជាម្ចាស់កម្មសិទ្ធិរបស់កោះគុតតរហូតអញ្ចឹងទៅហើយយើងនៅតែគ្មានចំណែកនៃកោះគុតអីអញ្ចឹងទៅដូច្នេះសរុបសេចក្តីមកវិញរឿងកោះគុតនេះគឺជារឿងប្រវត្តិសាស្ត្រ
ប៉ុន្តែវាកំពុងតែលោកឡំទៅរឿងផលប្រយោជន៍នយោបាយនៅពេលដែលវាលោកឡំចូលដល់ផលប្រយោជន៍នយោបាយចាប់ផ្ដើមធ្វើឲ្យរឿងប្រវត្តិសាស្ត្រនៃអង្គហេតុពិតចាប់ផ្ដើមមានបញ្ហាហើយអស់លោកទាំងអស់គ្នាកុំភ្លេចថាបើសិនមិនមានការតតាំងតវ៉ាអីណាមួយឲ្យមានជាលិខិតឬក៏ឯកសារផ្លូវច្បាប់ណាមួយទេយើងបានន័យថាតកតងនឹងអាទំនៀមទម្លាប់អន្តរជាតិនៅក្នុងការតតាំងគេគឺយើងស្ងាត់ហើយបានន័យថានៅពេលដែលរដ្ឋមន្ត្រីថៃនាយរដ្ឋមន្ត្រីថៃលើកឡើងថាកោះគុតជាកម្មសិទ្ធិដាច់មុខរបស់ថៃហើយភាគីកម្ពុជាមិនមានបញ្ហាអីរឿងនេះហើយភាគីកម្ពុជាបែរជានៅស្ងៀមបានន័យថាយើងយល់ព្រមថាកោះគុតជារបស់ថៃ 100% ទៅហើយដូច្នេះចង់អស់លោកបកស្រាយយ៉ាងម៉េចក៏ប្រជាពលរដ្ឋគ្នាមិនអស់មិនទល់ដែរអញ្ចឹងដើម្បីធ្វើឲ្យប្រជាពលរដ្ឋអស់មិនទល់តើរឿងនេះត្រូវដោះស្រាយយ៉ាងម៉េចគណៈកម្មការសម្រាប់គណៈកម្មការព្រំដែនទាំងពីរអាចនឹងជជែកគ្នាឡើងវិញតទៅនៅក្នុងអារឿង MOU អនុស្សរណៈនៃការយោគយល់គ្នាកាលពីឆ្នាំ2001ហ្នឹងប៉ុន្តែទៅយ៉ាងម៉េចបើប្រទេសថៃកំពុងតែបន្ទាញបន្ទងគ្នាអ្នកនយោបាយប្រទេសថៃក៏គេគិតពីរឿងប្រទេសថៃគេអត់ចង់ឲ្យយើងបានចំណែកណាមួយនៃដែនសមុទ្រថៃនៅក្បែរកោះគុតក៏និយាយពីរឿងកោះគុតថៃអត់ចង់ឲ្យអ្វីដែលនៅក្បែរកោះគុតនឹងបានមកខ្មែរក៏និយាយរឿងទៅទៀតដល់កោះគុតទៀតផងនេះសម្រាប់ចំហភាគីថៃសប្ងៃនេះគេថាកោះគុតរបស់គេ 100% ហើយគេចង់បានទាំងកោះគុតហើយគេចង់អត់ឲ្យយើងនឹងទៅអីទៀមទាដែនត្រួតស៊ីគ្នាអីណាឲ្យខាត់ប្រយោជន៍គេផងគេឲ្យយើងមើលអាសន្ធិសញ្ញាឆ្នាំ1907ហ្នឹងទៅគឺឃើញថាវាជាកម្មសិទ្ធិបាច់របស់ថៃដែលគេបកប្រែបកស្រាយតែមួយជ្រុងឥឡូវដោយសារតែមានមន្ទិលទាំងសងខាងលទ្ធភាពចុងក្រោយមានតែរឿងបញ្ជូនវាទៅឲ្យភាគីណាមួយដែលមានសិទ្ធិស្របច្បាប់នៅក្នុងការសម្រេចរឿងហ្នឹងមិនចឹងបើយើងទាំងអស់គ្នាដោយអារឿងសັດភេរឿងចែកត្រីអីទៀតហើយនៅពេលដែលយើងយកទៅឲ្យគេចែកគេខំស៊ីអស់ទៅយើងចុងក្រោយអាម្ចាស់អត់បានអីផងពួកយើងម្នាក់នៅតែមើលឃើញថាយើងត្រូវរៀងខ្លួនប៉ុន្តែយើងអត់រកអាញាកណ្ដាលថាយើងនឹងទៅដោះស្រាយបញ្ហាហ្នឹងយ៉ាងម៉េចនឹងចេញដូច្នេះការដែលបងប្អូនលើកឡើងអំពីថាត្រូវយករឿងនេះទៅលើកពីមុខតុលាការយុតិធម៌អន្តរជាតិហ្នឹងគឺមិនមានអីភាពហួសហេតុអីហើយមិនមែនជាក្រុមភេរវៈជននៃភេរវៈកឯណាទេជាភាពហេតុផលសមស្របតាមនីតិវិធីផ្លូវច្បាប់តាយើងដោះក្រែងចង់ដោះស្រាយតាមសន្តិវិធីយើងទៅមានអាវុធទៅមានកំភ្លើងទៅមានយោធាអាណាទៅឆ្លោះគ្នាទៅកាប់ចាក់អាណាអ្នកដែលលើកឡើងអំពីសង្គ្រាមហ្នឹងមានណាអ្នកសកម្មជនគណៈបកប្រឆាំងឯណាដែលមានកំភ្លើងនៅក្នុងដៃនោះមានតែខាងរដ្ឋាភិបាលតាដូច្នេះរឿងនេះគឺជាសារប្រជាពិធឲ្យជាការដែលធ្វើឲ្យស្ថានភាពកាន់តែលំបាកហើយខ្ញុំថាដំណោះស្រាយដែលល្អរដ្ឋាភិបាលអាចធ្វើឲ្យជោគជ័យគឺចាស់ទុំត្រង់ថាបើគេលើកឡើងអំពីកោះគុតធ្វើសន្និសីទសារព័ត៌មានពន្យល់លំអិតអំពីដើមចមនៃការលើកឡើងរបស់ប្រជាពលរដ្ឋដែលមិនសប្បាយចិត្តនៃការលើកឡើងរបស់ភាគីថៃហើយនៃជំហររបស់រដ្ឋាភិបាលខ្មែរឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាស្ដាប់ហើយយល់អំពីជំហររដ្ឋាភិបាលមិនមែនបានន័យថាបិទមាត់ឲ្យស្ងាត់ឈឹងអញ្ចឹងទេហើយចាស់យន្តការរបស់តុលាការយុតិធម៌អន្តរជាតិនឹងទុកទៅឲ្យយុតិការសាលាតុលាការយុតិធម៌អន្តរជាតិយើងហៅថា International Justice Court of Justice ហ្នឹងបានន័យថា ICJ គឺជាតុលាការដែលមានយន្តការនៅក្នុងការដោះស្រាយវិវាទព្រំដែនរវាងប្រទេសទាំងពីរដែលមានភាពមិនទល់ហ្នឹងឯងដោះស្រាយរឿងសន្ធិសញ្ញាដែលអត់ច្បាស់លាស់អីហ្នឹងឯងហ្នឹងគឺជាភារកិច្ចរបស់តុលាការ ICJ តាបើយើងឆ្លោះគ្នាប្រដាប់អាវុធផ្លោងដាក់គ្នាអាហ្នឹងជាកាតព្វកិច្ចរបស់តុលាការ ICC គឺតុលាការព្រំដែនអន្តរជាតិដែលគេដោះស្រាយរឿងកតកម្មធំធំបលាយពូជសាសន៍កតកម្មសង្គ្រាមអញ្ចឹងប៉ុន្តែនេះគឺជារឿងទូចតាចទេវាមិនមែនចង់និយាយថាទូចតាចនៅក្នុងន័យថាយើងបកស្រាយអាសន្ធិសញ្ញានឹងវាមិនចោះសំរងគ្នាដូច្នេះជាឱកាសដើម្បីឲ្យគេ
បកស្រាយតើហើយបើគេបកស្រាយហើយភាគីនៅតែមិនពេញចិត្តអាហ្នឹងយើងដោះស្រាយតាមអ្វីដែលជាសេចក្តីសម្រេចរបស់អាជ្ញាកណ្តាលក៏ប៉ុន្តែឥឡូវអាជ្ញាកណ្តាលគឺនៅលើភាគីទាំងសងខាងដែលមានចំណែកទំនាស់ផលប្រយោជន៍នៅក្នុងរឿងហ្នឹងតើយើងទៅដោះស្រាយយ៉ាងម៉េចនៅក្នុងតុលាការក៏គេមិនដែលឲ្យជន់រងគ្រោះទៅឡើងតតាំងក្តីដោយពុំមានចក្រមជាអ្នកសម្រេចដែរបើឲ្យជន់រងគ្រោះនិងអ្នកប្រព្រឹត្តនៅមកជួបគ្នានោះវាយគ្នាបាច់មុខបាច់មាត់អស់ហើយមានយុត្តិធម៌មកពីណាដូច្នេះយន្តការនេះគឺជាយន្តការតាមនីតិវិធីស្របច្បាប់សោះហើយបើអស់លោកមិនព្រមធ្វើតាមហ្នឹងនៅធ្វើឲ្យប្រជាពលរដ្ឋមានមន្ទិលដូច្នេះអាយុត្តិសាស្ត្រនៅក្នុងការដែលបក់ផ្សែងមិនព្រមរួចភ្លើងនេះខ្ញុំជឿថាមិនបានជោគជ័យទេហើយរដ្ឋាភិបាលនឹងគ្មានសក្តីសក់ទេអស់លោកនិយាយថាអូយដល់ដល់ឯងបានសក់សោះតាមពិតវាគ្មាននរណាអំពលទុករដ្ឋាភិបាលខ្មែរជាងរដ្ឋាភិបាលខ្មែរខ្លួនឯងទេដែលបង្កើតរឿងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយអត់ឲ្យគេចូលរួមដោះស្រាយព្រោះដោយសារតែរំលាយគណៈបកប្រឆាំងបាត់ទៅមន្ត្រីបកប្រឆាំងសប្ដាហ៍ថ្ងៃហ្នឹងគឺនៅតែអង្គុយចាំតែមើលថាឱកាសអង្កលដើម្បីអាចចូលធ្វើការវិញបានសប្ដាហ៍ថ្ងៃហ្នឹងមានមន្ត្រីបកប្រឆាំងនៅក្រៅប្រទេសនឹងខ្លះទៅអាចនៅមានសម្លេងអាចតវ៉ាបានបើកុំអីស្ងាត់ឈឹងតែម្ដងដូច្នេះនៅពេលដែលអត់មានអញ្ចឹងអស់លោកនឿយហត់ហើយខ្វះសេចក្តីសុខនោះដោយសារអីបង្កើតបញ្ហាខ្លួនឯងហើយពិបាកដោះស្រាយអត់មានណាជួយដោះស្រាយដល់តែពេលគេស្រែកមកខ្លាចចំណេញគណបកប្រឆាំងរឿងដែលធំបំផុតដែលរដ្ឋាភិបាលសប្ដាហ៍នេះដែលអង្គុយបក់ផ្សែងហើយមិនព្រមរួចភ្លើងហ្នឹងគឺខ្លាចតែធ្វើអីទៅចំណេញគណបកប្រឆាំងព្រោះអាប្រជាប្រិយខ្លួនឯងហ្នឹងវាចុះខ្សោយអញ្ចឹងបើសិនជាធ្វើអីចំណេញបកប្រឆាំងខ្លាចខ្លួនឯងស៊ូអត់បានយូរឆ្នាំទៀតវាលាយមុនការកំណត់អីអញ្ចឹងទៅព្រោះអីថាគណបកប្រឆាំងដោយរឿងព្រំដែនជាមួយវៀតណាមអារឿង CLV ជាមួយវៀតណាមអីអញ្ចឹងដោះស្រាយរឿងលើគោកតាក់តងនឹងរឿងបញ្ហាប្រទេសជាតិធំប៉ុណ្ណានេះទៅយកឱកាសហ្នឹងថាដកអា CLV ពីវៀតណាមវិញដើម្បីដកកំភ្លើងពីក្រមប្រឆាំងឯណាឯនោះវិញអារឿងត្រឹមត្រូវដែលធ្វើគេពងផ្ទះដៃអបអឲ្យបន្ទុ10ស្រាប់ដល់ពេលហើយយើងទៅទៅធ្វើអានេះឲ្យធ្លាក់មក0វិញណាឥឡូវចូលមករឿងកោះគុតហ្នឹងទៀតតាមពិតដូចខ្ញុំបាននិយាយចឹងថាគណៈបកប្រឆាំងនេះមិនមានប្រកាអីទេបើរដ្ឋាភិបាលធ្វើទៅតាមតែសំណងពោដែលត្រឹមត្រូវហើយឈ្នះហើយបានឧទាហរណ៍ប្រយោជន៍នៃកោះគុតនឹងមកថាថៃទទួលស្គាល់អ្នកដែលបានគេបានតំណែងនឹងគឺភាគីកម្ពុជាទេខ្ញុំសូមផ្ដល់ភាពយុត្តិធម៌មួយឲ្យគណៈបកឲ្យរដ្ឋាភិបាលខ្មែរដែរហើយខ្ញុំជឿថារឿងនេះណាប្រហែលជាមិនសូវដែលឮពីរដ្ឋាភិបាលខ្មែរនិយាយតែនៅក្នុងសារព័ត៌មានរបស់ថៃមន្ត្រីថៃយោធាមន្ត្រីរដ្ឋាភិបាលដងណាក៏និយាយថាឲ្យតែមានការចរចាខ្មែរលើកពីរឿងកោះគុតនឹងមកឲ្យខ្ទាស់តែរហូតនេះខ្ញុំជឿថានេះគឺជារឿងល្អសម្រាប់ភាគីខ្មែរដែរប៉ុន្តែរឿងទាំងអស់ហ្នឹងយើងបានឮពីមាត់មន្ត្រីថៃអ្នកនយោបាយថៃឯណានោះទៅវិញមន្ត្រីខ្មែរខ្លួនឯងអត់ដែលនិយាយពីរឿងកោះគុតនឹងថាវាយ៉ាងម៉េចទេដូច្នេះវាទៅជាគេនិយាយហើយគេនិយាយយើងទៅជឿភាគីថៃមិនបានភាគីថៃជួនកាលគេនិយាយថាខ្មែរលើកតែពីរឿងកោះគុតដើម្បីឲ្យខ្ទាស់អាការអភិវឌ្ឍតំបន់ទ្រូតស៊ីគ្នាដើម្បីចំណេញប្រយោជន៍នយោបាយថៃតាមពិតខ្មែរអត់ដែលលើករឿងកោះគុតនឹងផងអីចឹងទៅដូច្នេះវាធ្វើឲ្យមានមន្ទិលចឹងរហូតហើយដល់ពេលដើម្បីដោះស្រាយបញ្ហាខ្លួនយើងអត់មានក្រសួងការបរទេសកម្ពុជានឹងទៀតសោតនៅពេលដែលភាគីថៃគេលើកឡើងពីរឿងនេះក៏យើងតែមិនមានលិខិតអីយើងនៅតែគិតថាដើម្បីស្អំតំណែងតំណងប្រទេសជិតខាងតំណែងតំណងប្រទេសជិតខាងនានាក៏ចង់បានដែរព្រោះអីការរស់នៅជាមួយអ្នកភូមិផងល្អជាមួយគ្នាល្អល្អជាមួយគ្នាមានសុខសន្តិភាពនោះគឺជារឿងដែលត្រឹមត្រូវតាប៉ុន្តែដូចខ្ញុំនិយាយចឹងរឿងមួយចំនួនវាហួសពីផុតពីដៃនៃប្រទេសទាំងពីរដោះស្រាយព្រោះបើយើងដោះស្រាយបាន23ឆ្នាំចុងក្រោយយើងដោះស្រាយបានហើយកោះគុតហ្នឹងបើយើងដោះស្រាយបានតាំងពីឆ្នាំ1907រហូតមកដល់ឥឡូវជាង100ឆ្នាំយើងដោះស្រាយបានហើយតែយើងត្រូវចាំដល់ពេលណាទៀតខ្ញុំអត់ដឹងទេរឿងនេះខ្ញុំមិនមែនជាអ្នកកិច្ចការព្រំដែនឯណាទេហើយការបកស្រាយនេះក៏មិនមានស្អីណាចង់ឲ្យខ្ញុំខ្លាយទៅជាជននៅក្នុងក្រមភេរវកម្ម
្ភារៈខ້ອຍដែរទេគ្រាន់តែជាមនុស្សម្នាក់ដែលស្រឡាញ់កម្ពុជាស្រឡាញ់ខ្មែរស្រឡាញ់ទឹកដីស្រឡាញ់អីចឹងដូចតាភិគីថៃដូចតាភិគីស្អីតាទីទៀតដែលគេស្រឡាញ់ជាតិសាសន៍គេចឹងដែរហើយក្នុងនាមជាបញ្ញវន្តម្នាក់បណ្ដឹងរឿងហ្នឹងក៏ចិត្តតែចង់ជជែកនិយាយទៅហើយចង់ឃើញរដ្ឋាភិបាលរកវិធីដោះស្រាយតាមផ្លូវចាស់ទុំហើយកុំឲ្យលៀបពណ៌ខាងអ្នកដែលគេលើកឡើងបញ្ហាហ្នឹងថាគេជាក្រុមសត្រូវឬក៏ត្រូវតែដាក់គុកគេអញ្ចឹងហើយរឿងហ្នឹងតដាលតដាលអាថ្ងៃឡើងនិយាយដែលលោករដ្ឋមន្ត្រីហ៊ុនសែនប្រធានប្រសិទ្ធភាពសប្ដងឡើងមកនិយាយពីរឿងថារហចាប់អ្នកណាជាក្រុមភេរវកហ្នឹងមិននិយាយនៅក្នុងវេទិកាសារនយោបាយទេគឺនិយាយនៅក្នុងវេទិកាមុខសង់យ៉ាងច្រើនចឹងអារឿងហង្សារឿងអីហ្នឹងគឺនៅពេលដែលតកតងនឹងពុទ្ធសាសនាដែលគួរតែជាកន្លែងស្ងប់សុខជាកន្លែងសុខសាន្តជាកន្លែងអប់រំធម៌ផ្លូវចិត្តក៏គួរតែមានពេលសម្រាប់ឲ្យមានសេចក្តីសុខអត់លោកនាយរដ្ឋមន្ត្រីឬក៏ប្រធានប្រសិទ្ធភាពរបស់យើងទៅធ្វើអំពលទុកឲ្យមនុស្សខ្វល់ខ្វាយនៅក្នុងអាពេលដែលបែបប្រជុំសង្ឃទូទាំងប្រទេសចឹងដែរដូច្នេះបញ្ហារឿងខ្វះសេចក្តីសុខខ្វះសុភមង្គលហ្នឹងគឺជាការបង្កើតឡើងរបស់អស់លោកទេបង្កាត់ភ្លើងខ្លួនឯងឲ្យនាំគ្នាមកអង្គុយតបផ្សែងនៅខាងក្រៅប្រទេសនេះណាដូច្នេះសរុបសេចក្តីមកវិញខ្ញុំនិយាយតាំងថ្ងៃនៅភ្លឺរហូតដល់ល្ងាចឆឹងខ្ញុំសូមស្លេះត្រាំប៉ុណ្ណេះចុះហើយសង្ឃឹមថាយើងនឹងមានដំណោះស្រាយសមស្របដើម្បីឲ្យខ្មែរយើងទាំងអស់គ្នាបានចំណេញហើយចំណេញហ្នឹងគឺមានតម្លាភាពកុំឲ្យថាឲ្យមានមន្ទិលអីចឹងរហូតហើយកុំឲ្យដោះស្រាយរឿងស្អីក៏ដោយព្រំដែនរឿងស្អីក៏ដោយហ្នឹងថាជារឿងដកកភ្លើងដកអីពីដៃពួកបកប្រឆាំងពួកអ្នកស្អីទៅលៀបពណ៌គេថាជាអ្នកនិយមជ្រុលគ្មានអ្នកណាស្រឡាញ់ជាតិខ្លាំងជាងអ្នកណាប្រហែលរដ្ឋាភិបាលហ្នឹងក៏អះអាងតែខ្លួនស្រឡាញ់ជាតិអស់លោកស្រឡាញ់ជាតិស្រឡាញ់ទៅអរគុណធ្វើទៅអ្នកគេនៅខំប្រឹងតស៊ូមតិខាងក្រៅប្រទេសហ្នឹងក៏ប្រឹងស្រឡាញ់ទាំងអស់គ្នាចឹងរួមគ្នាទៅហើយជជែកគ្នាទៅហើយគេប្រាប់ហ្នឹងយកទៅធ្វើខ្លះទៅវាគ្មានទៅចំណេញគណៈបកប្រឆាំងអីឯណាបើសិនជាគេឲ្យយើងតវ៉ាឲ្យធ្វើការតាមគេទៅបានលទ្ធផលអ្នកដែលទទួលផលហ្នឹងគឺគណៈបកកណ្ដាលអំណាចឬក៏រដ្ឋាភិបាលសពថ្ងៃតាដូច្នេះអស់លោកបើធ្វើបែបនេះគឺអស់លោករួចភ្លើងជាជាងអង្គុយបបផ្សាយបាទខ្ញុំមានតែប៉ុណ្្នឹងទេហើយសូមស្លេះត្រាំប៉ុណ្្នឹងអរគុណបងប្អូននៅឯប្រទេសកម្ពុជាមិនយប់ជ្រៅទេដោយសារបងប្អូនទៅទទួលទានដំណេកអភ្ញាក់ពីដំណេកដូច្នេះសូមប្រកបការងារឲ្យបានជោគជ័យរកទទួលទានឲ្យបានកាក់កប់នៅថ្ងៃច័ន្ទនេះព្រឹកថ្ងៃច័ន្ទនេះហើយបងប្អូននៅឯទីក្រុងឡុងបិចដោយសារតែរាត្រីទៅហើយហ្នឹងសូមឲ្យទទួលទានដំណេកឲ្យលងលក់ស្កប់ស្កល់ហើយស្អែកថ្ងៃច័ន្ទចាប់ផ្ដើមធ្វើការធម្មតាអរគុណបងប្អូនទាំងអស់ដែលបានត្រង់ត្រាប់ស្ដាប់ការផ្សាយផ្ទាល់របស់ខ្ញុំហើយជាថ្មីម្ដងទៀតការផ្សាយផ្ទាល់នេះគ្មានបំណងនៅក្នុងការអុចអាលញុះញង់ឬក៏បន្តិចបង្អាក់ឬក៏ធ្វើឲ្យមានការរាំងស្ទះដល់ការអភិវឌ្ឍឬក៏ជំហានកិច្ចការណាមួយទេគឺគ្រាន់តែវិភាគនឹងផ្ដល់មួយជ្រុងអំពីការមើលឃើញអំពីដំណោះស្រាយហើយនឹងផ្លូវដែលថាគួរតែយកទៅធ្វើតាមឡាននឹងឡាក់ឯងចឹងទៅគឺជាបំណងល្អដើម្បីឲ្យរដ្ឋាភិបាលខ្លួនឯងហ្នឹងក៏កុំឲ្យថាអត់មានសេចក្តីសុខដែលថាគេបំពុលទុករហូតអញ្ចឹងសង្ឃឹមថាបើអស់លោកដោះស្រាយបញ្ហាទៅតាមលំនាំត្រឹមត្រូវបែបនេះគណៈបកប្រឆាំងប្រហែលជាមិននឿយមាត់ពេកហើយអស់លោកក៏មិននឿយនៅក្នុងការដែលតបទៅគណៈបកប្រឆាំងវិញដែរកុំប្រឹងតបតទៅគណៈបកប្រឆាំងវិញយើងប្រឹងដោះស្រាយបញ្ហាកុំអង្គុយបកផ្សែងដែរយើងទៅរួចភ្លើងឯនោះវិញអញ្ចឹងយើងតែឡៃខាងនេះតវ៉ាអញ្ចឹងខាងនោះប្រឹងតែមករឿងអ្នកខាងនេះទៅលវលអត់មានបានពេលដោះស្រាយបញ្ហាលវលតែរឿងបកផ្សែងនឹងឯងដូច្នេះ